អ្នកដែលថែរក្សាជំងឺពីកលចរិតរបស់ម្ដាយខ្ញុំតាមកិច្ចសន្យានាងត្រូវស្នាក់នៅទីនេះយ៉ាងហោចណាស់ក៏3ខែដែរណាខ្ញុំបានចុះកិច្ចសន្យាជាមួយលោកខ្ញុំនឹងធ្វើឲ្យបានដើម្បីសុវត្ថិភាពពេលយប់ឬពេលថ្ងៃនាងមិនត្រូវចូលផ្ទះក្រោមដីទេព្រោះទីនោះជាកន្លែងដាក់អីវ៉ាន់ដ៏មានតម្លៃសម្រាប់ក្រុមគ្រួសាររបស់ខ្ញុំសង្ឃឹមថានាងមិនរពឹសឬចង់ដឹងឲ្យលើសពីការថែរក្សាជំងឺរបស់ម្ដាយខ្ញុំឡើយហើយក៏មានយ៉ាសិនម្នាក់ដែលជាក្មេងកំព្រាហើយក៏ស្នាក់នៅទីនេះដើម្បីរៀនសូត្រក្រនអាចជួយទុកធរៈនាងខ្លះហើយបើមានបញ្ហាម្ដងម្ដងខ្វះខាតប្រកាសបន្ថែមទៅទៀតនោះខ្ញុំអាចជួយនាងបានខ្ញុំសូមអរគុណលោកប្រាក់ដ៏ច្រើនដែលឧបត្ថម្ភដល់នាងខ្ញុំនាងខ្ញុំត្រូវយកទៅព្យាបាលម្ដាយដែលធ្វើការវះកាត់នៅឯបរទេសយូអីក៏យូម្លេះទេនេះណែអញទៅសួរលោកប្រុសអញទៅមើលបើចាប់ការងារហើយអញត្រឡប់ទៅវិញបានទេយើងធុញទ្រាន់ណាអូយធុញពេញបន្ទប់តែម្ដងហើយនេះបានណានាងសម្លៀកបំពាក់បងចេញពីផ្ទះនេះភ្លាមខ្ញុំគិតថាយើងបែកគ្នាត្រឹមនេះចុះបាននិយាយគ្នាដោយសន្តិវិធីស្ដាប់គ្នាមិនបានអើយខ្ញុំមិនដាច់ជួបទេព្រះអើយនៅអាមេរិកគេឲ្យតម្លៃមនុស្សស្រីណាស់មិនមែនប្រភេទដូចជាបងឯងនោះទេដានាហេតុអីកូនឯងយកស្ទីលអាមេរិកបែបនេះទីនេះជាស្រុកខ្មែរណាមិនមែនអាមេរិកទេអូនឯងជាស្រីខ្មែរអូនឯងឲ្យតម្លៃស្រីខ្មែរខ្លះផងស្រីខ្មែរមិនមែនរស់នៅក្រោមបាតជើងប្តីនោះទេលោកដាវុធស្ដាប់ឲ្យច្បាស់ណាសម័យឥឡូវគេឆ្លើយឆ្លងតាមប្រព័ន្ធអ៊ីនធឺណិតមិនមែនសរសេរសម្បត្តិនោះទេសុំទោសទៅឆាប់យកសម្លៀកបំពាក់បោះចេញទៅខ្ញុំដូចជាអស់អារម្មណ៍ជាមួយបងហើយផ្ទះនេះហេផ្ទះនេះជាផ្ទះរបស់ខ្ញុំទ្រព្យសម្បត្តិទាំងអស់ជារបស់ខ្ញុំនាងគ្មានហេតុផលអ្វីដែលត្រូវដេញខ្ញុំចេញពីផ្ទះនេះនោះទេអ្នកដែលត្រូវចេញគឺនាងឬក៏ចោលខ្ញុំប្រាក់កម្លាំងហើយលោកហ៊ានណាផ្ទះមកលោកដាវុធលោកកំភ្លេចថាប៉ាខ្ញុំជាអ្នកធំមានកិត្តិយសមានបុណ្យស័ក្តិចំណែកខ្ញុំរៀនចប់នៅមហាវិទ្យាល័យអាមេរិកប្រហែលជាមិនក្រាបសំពះឲ្យប្តីសំពងតាមចិត្តនោះទេសម័យឥឡូវការប្រើអំពើហិង្សានៅក្នុងគ្រួសារសម្រាប់តែមនុស្សថោកទាបជាងសម្រាប់ទៅទៀតហើយម្យ៉ាងវិញទៀតផ្ទះនេះជាចំណាយខ្ញុំ 50% ហើយទ្រព្យសម្បត្តិទាំងអស់ក៏ជាចំណាយរបស់ខ្ញុំដែរសាលបងប្រើខួរក្បាលបន្តិចទៅលោកកៅដាវុធស្ដាយសាច់ស្ដាយឈាមដ៏ស្រស់សង្ហា
ខ្ញុំមិនចង់ឃើញក្របកំភ្លើងទំលុះបើមិនស្នាក់ស្នាមក៏ខ្មាស់គេពេញទាំងស្រុកដែរខ្ញុំដឹងណាក្រំតែយើងម្រាមដៃកេះកៃកំភ្លើងប្រហែលជាស្លាជាងយកដៃទេះកំភ្លៀងឆាប់ចេញទៅចេញភ្លាមទៅបើនៅជាមួយគ្នាគ្មានក្តីសុខបែកគ្នាក៏ល្អដែរឆាប់ចេញទៅនាងកុំស្មានថានាងជាកូនអ្នកធំហើយប្រើអំណាចគៀបសង្កត់លើទ្រព្យសម្បត្តិរបស់ខ្ញុំនោះទ្រព្យសម្បត្តិប៉ុណ្ណឹងកើតក្រោយទេលោកប្តីសំខាន់ការរស់នៅជាមួយគ្នាមានសេចក្តីសុខទៅវិញទេតើប្រសើរទៅទៅឆាប់ចេញទៅHello.